សូមស្វាគមន៍ទស្សនិកជនដែលនិយមតាមដានរាល់ព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃនៅលើបណ្ដាញសង្គមYouTube ទាំងអស់គ្នាជាពិសេសព័ត៌មានជាតិព័ត៌មានអន្តរជាតិក៏ដូចជាព័ត៌មានផ្លាច់ផ្លាច់ជុំវិញពិភពលោកផងដែរខណៈពេលនេះបងវ៉ារ៉ាំទស្សនិកជនប្រិមិត្តអ្នកនាងមកតាមដាននៅអត្តបទសារព័ត៌មានលម្អិតខាងក្រោមនេះថាតើពស់ថ្លាន់មួយក្បាលត្រូវបានពស់ថ្លាន់យក្សអនាគុនដាប្រហារធ្វើជាចំណីស្លាប់យ៉ាងអនាចធម
ពោធិ៍ឡាន់ត្របានប្រជាជនបង្កាត់ពូជជាតិចន្ទ្រៃនៅរដ្ឋហ្វ្លរីដាខាងត្បូងយ៉ាងណាមិញសត្វក្រពើនៅសហរដ្ឋអាមេរិកជាប្រភេទសត្វល្មូនគ្រប់ប្រភេទរួមទាំងពោធិ៍ឡាន់នេះផងដែរក្នុងនោះក្រពើពេញវ័យនឹងមានបញ្ហាតិចតួចក្នុងការលើសទម្ងន់ត្របានក្លាយជាចំណីរបស់សត្វដទៃលើសពីនេះពោធិ៍ឡាន់ដែលលូតលាស់ពេញលេញអាចមានប្រវែងជាង20ហ្វីតហើយក្លាយទៅជារបស់សត្វព្រៃ ដ៏គ្រោះថ្នាក់បំផុតសម្រាប់សត្វក្រពើភាគច្រើនតែម្ដងទាំងនេះមិនមានអ្វីគួរឲ្យភ័យខ្លាចនោះទេហើយវានឹងស៊ីចំណីសត្វដែលពួកវាឆ្លងកាត់រាប់បញ្ចូលទាំងសត្វក្រពើផងនោះនៅពេលដែលសត្វពស់ថ្លាន់ដ៏ធំមួយក្បាលនេះឃ្លានផងដែរនោះពស់ថ្លាន់មិនមែនជាពស់ពឹសនោះទេដាច់ជីវិតដោយការចាប់សត្វពីអនុរមខ្លួនទៅនឹងផ្លូវរហូតដល់ សត្វងាប់ដោយសារការថប់ដង្ហើមក្នុងរយៈពេលតិចតួចបំផុតសត្វព្រៃនឹងត្រូវលេបភាកច្រើនក្បាលដំបូងនិងទាំងមូលនៅពេលចុងក្រោយតែម្ដងដំណើរការនេះអាចចំណាយពេលច្រើនក្នុងអំឡុងពេលដែលសត្វពស់ងាយរងគ្រោះពីការវាយប្រហារពីសត្វផ្សេងៗដល់តែទៀតការប្រឈមមុខដាក់គ្នារវាងពស់ថ្លាន់និងក្រពើត្រូវបានកត់ទុកក្នុងអំឡុងប្រមាណឆ្នាំចុងក្រោយនេះក៏ប៉ុន្តែនៅតែមាន តែទូចណាស់ដែលដឹងពីលទ្ធផលនៃការប្រយុទ្ធគ្នារវាងពស់ថ្លាន់និងក្រពើការពិតគឺថាប្រភេទសត្វដែលរីត្បាតដូចជាពស់ថ្លាន់គឺជាផ្នែកមួយនៃការគ្រោះថ្នាក់ផងដែរនៅពេលបច្ចុប្បន្ននេះហើយវាអាស្រ័យលើមនុស្សគ្រប់គ្នាដើម្បីស្វែងរកឲ្យបានច្រើនតាមដែលអាចធ្វើទៅបាននិងប្រើចំណេះដឹងដែលទទួលបានថ្មីៗដើម្បីរក្សាចំនួនសត្វពស់ថ្លាន់នេះក្រពើ បានវាប្រហារពស់ថ្លាន់ដែលថតជាប់ដោយកាមេរ៉ាថតសកម្មភាពសត្វនៅចុងក្រោយលទ្ធផលគឺដូចជាប្រិមិត្តបានឃើញនៅក្នុងរូបភាពខាងក្រោមយ៉ាងនេះឯងផងដែរតាកតងជាមួយនឹងអត្តបទសារព័ត៌មាននេះជាដល់ទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិមិត្តអ្នកនៅអត្តបទសារព័ត៌មានមួយនេះអធិស្ឋានចំពោះកំហុសខុសឆ្គងដោយប្រការណាមួយគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តអ្នកនៅឱកាសក្រោយជាបន្តទៅទៀត